ចាសម្រាប់ក្រេតាននេះជាប្រភេទចូលសក្រមគឺថាលើកដាក់លើលមត្រៀមចេញទៀតហើយបងបងចាសម្រាប់បងស្រីគឺថាមើលម្ដងគឺគាត់មកមើលដល់ទីតាំងបងប្អូនគឺថាពេញចិត្តគឺថាកណាត់ចូលថ្ងៃនឹងតែម្ដងចាឥឡូវត្រៀមរួចរាល់ហើយសម្រាប់សម្អាតមកស្អាតជូនបងស្រីគឺដឹកជូនឲ្យបងធុងថ្ងៃនឹងដែលបងកំណត់តែម្ដងចាបងអាចមើលបានប្រភេទការ៉េនេះគឺថា10សាច់ឈើគឺស្អាតខ្លាំងមែនទែនចាសម្រាប់ចេញពីខាងហាងបងប្អូនទៅគឺបងប្អូនធានាជូនឲ្យសាច់ឈើស្អាតស្ងួតល្អសាច់ឡតតែម្ដងបងចាជាមួយនឹងទឹកថ្នាំទៀតគឺថាទឹកថ្នាំគឺបងប្អូនប្រើលេខ1ណាអរគុណច្រើនបងស្រីដែលមានភាពទំនុកទុកចិត្តលើខាងហាងបងប្អូនចាអរគុណច្រើនមែនទែនបងចាហើយសម្រាប់បងប្អូនដែលមានត្រូវការគ្រឿងសង្ហារឹមកុំភ្លេចណាបងចាសម្រាប់ក្នុងហាងបងប្អូនគឺមានច្រើនមែនទែនមានតម្រូវការតាមតម្រូវការរបស់បងបងទៀតចាអរគុណច្រើនបងចេញទៅហើយ។